Okay, so then I'll come back and I'll mention that I'll mention that I'll clone by clone pee mock dialogue by brand with a movie brand MF. Hi, I'm a clone of Bubble de Chanel and a clone of Dior Sauvage. A clone Sauvage or the toilet. Hi, I'm a movie clone Bubble de Chanel or the toilet. ទៀតណាបន្តែក្លូនរបស់ពួកហ្នឹងប៉ុន្តែដល់ពេលផេងរបស់ពួកនេះគឺ EDP ណាអូដល់ប៉ាប៉ាំអញ្ចឹងមិនដឹងថាគេធ្វើខ្លាំងដូចពួកឆាណែលឌីអូប៉ុន្តែគេធ្វើឲ្យអញ្ចឹងបានថាជាប់ជាមួយនឹងសារផេងមិនច្រើនជាមួនអញ្ចឹងណាហើយអាហ្វមេបង្ហាញនេះដោយសារតែឥឡូវហ្នឹងគឺដោយសារតែ Black Friday យប់ប្រូម៉ូសិនដល់ថ្ងៃ27មិនសើមិញហ្នឹងប៉ុន្តែឥឡូវហ្នឹងក៏សម្រេចថាបន្តរហូតដល់ថ្ងៃទី 30 ខែវិច្ឆិកា 2022 មកគាត់មានមកគាត់ឆានមកថាសុំចុងខែចឹងណាអញ្ចឹងក៏យើងបន្តវាឲ្យទៅរហូតដល់ថ្ងៃទី30ហ្នឹងហើយនិយាយទៅអត់មានយីច្រើនពួកវាសិតល្អៗបើនិយាយទៅនិយាយពីតម្លៃខ្លិនគុណភាពភាពជាប់អីវាអញ្ចឹងថាវាសមរម្យវាទទួលយកបានណាដោយសារតម្លៃវាម្ដងៗគឺតែ40%ទេ 45 ដែរគឺតា40វាលីចុះឲ្យ5មីលទៀតហើយហ្វ្រីដឹងប្រហែល5ខិតក្រុងណាអញ្ចឹងវាអត់ដឹងនិយាយថាម៉េចទៀតទេអស់អស់ក្បាច់ទេអញ្ចឹងអ្នកដែលគាត់អត់តាន់បានមានតអប់ឬក៏ចង់រត់ទៅអប់ល្អល្អសម្រាប់ប្រើប្រាស់ជាប្រចាំបើយើងទិញពួកនោះវាថ្លៃហើយវាអាណាបើប្រហែល5ខែគ្នាវាអត់ន័យវាថាប្រជាប់5ខែគ្នាខ្លួន5ខែគ្នាអញ្ចឹងប្រភេទពួកនេះព្រោះខ្លួនវាគឺ 90% ហើយនៅឯងចឹងធ្វើតែថ្ងៃ30ហ្នឹងទេលឿនលឿនឡើងអ្នកចង់បានក្លិនដូចទីអូរក៏ដូចជាប្រូដិសណែលហើយសំខាន់និយាយទៀតអត់មាននិយាយទៀតអូខេ peace out អញ្ចឹងអ្នកគាត់ចង់បានឆានមក Facebook page អាហ្វមែនឬមួយក៏ចុច bio ណាលីងនៅក្នុង bio អសូលឡងទៅគឺអ្នកគាត់ទៅ YouTube ទៅអីមកក្នុង IG អីទៀតអូខេអញ្ចឹង get it ចំនួនមានកំណត់ peace out